ីហាផ្លាស់ញូ24ម៉ោងបាទឥឡូវនេះយើងបានឃើញបាទកម្មកកម្មការនេះចំនួន70,000នាក់បាទប្រិមត្តយើងដែលតវ៉ានេះគឺមានតែ500នាក់ទេបាទប្រិមត្តយើងបាទប្រិមត្តយើងបាទអតុនិកជនជួយសាមចែកម្លែកព័ត៌មាននេះម្នាក់មួយផងយ៉ាងវិញបាទបាទបាទកម្មកកម្មការនេះរងចាក់បាទព័ត៌មានអំពីកម្មកកម្មការនេះរងចាក់សិនតែយ៉ាមែនសិនតែតែជាកំពុងតាបាទជួកាងនេះហើយបើប្រាក់ខែគាត់មួយខែតែ30ដុល្លារទេតែពួកគាត់ចង់បាន 50% មួយទៀតគឺចង់បានដោះដូរមុខដោយសារមានអ្នកធ្វើការខ្លះហើយចំណុចទៀតគឺសូមបន្តមកជីគាត់ព័ត៌មាននេះម្នាក់មួយផងបាទឥឡូវនេះមានជាជំទាវអ៊ំបាទគឺគាត់បានចុះមកជួបបាទជួបនឹងបាទពិបត្តិបាទគឺរោងចក្របាទគឺគាត់មិនគេអត់មានណែមកតវ៉ាទេមេមេអត់ទេឯងរោងចក្រនឹងមានមេតហើយមកដល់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 ហ
គេរោងចក្របាទសំដាយបងប្អូនរោងចក្រសិលបាទគឺរោងចក្រតាមនៅសង្កាត់ខ្ញុំពេញមិនខណ្ឌខែសុខខ្ញុំពេញកំពុងធ្វើការតវ៉ាឬជួការងារដែលបានបើប្រាក់ខែឲ្យកម្មករក្រុមមកខែតែ30ដុល្លារទេតែមានភាគីមួយរួមកម្មករមួយទៀតខ្ញុំអមមួយមួយមួយក្រុមទៀតគឺធ្វើការធម្មតាហើយពួកគាត់នេះគាត់ទៀងទាត3ចំណុចគាត់ចុះតែគាត់សុំ 50% នៃប្រាក់ខែហើយមួយទៀតគាត់សុំបាទអូគាត់បើកដោះដូរការងារបើកចេញអ្នកខែបាទបាទដូរការងារជាមួយអ្នកធ្វើក្នុងនោះអ្នកខែម្ដងហើយមួយទៀតគឺគាត់សុំកំឲ្យខាងទីគាត់ឈប់គេសុំបញ្ជាក់ទីតាំងម្ដងទៀតគឺនៅជាប់នៅផ្លូវភ្លើងក្នុងសង្កាត់ភ្នំពេញថ្មីរាជធានីខណ្ឌសែនសុខរាជធានីពេញតែម្ដងបាទគឺនៅរោងចក្រសេ7បាទរោងចក្រសេ7បាទបងប្អូនថាជាស្គាល់ហើយរោងចក្រសេ7ដែលដំបូងបើប្រជាពលរដ្ឋគុំទាំងប្រទេសគ្រប់ខេត្តទាំងមកធ្វើការរោងចក្រចាស់នោះបន្តិចទេបាទអត់ជួយសៀមអ្នកមួយអ្នកមួយព្រមបានជួយបានព័ត៌មានបាទអត់ទុនជនជាទីស្រឡាញ់ជារកអានសូមជួយ share ចែកលេងព័ត៌មាននេះម្នាក់មួយផងបាទព្រមយើងគឺបានបាទគឺកម្មកតកម្មការនេះនឹងគឺគាត់មានការមានការងនឹងការយុតិធម៌បាទគឺខាងរោងចក្រគាត់ឲ្យគាត់នឹងគឺចំនួនបាទគឺចំនួនក្នុងមួយខែបាទបាទ30ព្រាលនឹងគឺ50មួយដល់បាទសំស្របដែលយើងអាចធ្វើការបានសំខាន់បាទទី1កុំឲ្យខាតការងាររបស់បងប្អូនកម្មករកម្មការនីនិងទី2កុំឲ្យមានបញ្ហាប៉ះពាល់ដល់រោងចក្រក្នុងការដំណើរការនៃចង្វាក់ផលិតកម្មកម្មករកាត់ដេរនៅរោងចក្រសេ7ការសូមអធិស្ឋានឬសម្លេងតិចបងប្អូនណាដោយសារយើងដាក់មកអបបានយកម៉ៃដាក់ដោយសារថ្ងៃបាទអូនហោមទៅគេប្រាប់ខ្ញុំបាទអតនិកជនជាទីស្រឡាញ់ទីរបានយើងឃើញស្រាប់ហើយបាទប្រិមិត្តយើងកំពុងតែបាទគឺ609កម្មកកម្មការនីគឺចំនួន900អ្នកជាងបាទប្រិមិត្តយើងដល់សារលឹកក្តៅកាសធាតក្នុងក្រៅមែនតើបាទរត់ថ្ងៃដូចជាមិនសូវក្តៅបាទនេះក៏ភីក្រុមឡើងក្តៅអាចក្តៅថ្ងៃបានដូចឆាត់ខ្ញុំទៅប្រទៅដល់ឆាត់នឹងដាក់ដល់អត់មិនអត់លើមិនដាក់ទៅអើគេតែតែមិនដៃតែមិនដៃឲ្យចូលអត់ឥឡូវគេអត់បានយកឲ្យមើលហោះមិនដាច់ចាំតែមិនដៃតែឯងយើងតាមពេលខាងនោះគេអត់ហេគាត់មានមេនឹងថាគាត់តែមិនដៃមើលអ្នកទេ
គេបាំងបាំងបាទគឺនៅរោងចក្រសេ7បាទប្រិមិត្តយើងគឺនៅទឹកដីខណ្ឌសែនសុខរាជធានីភ្នំពេញតែម្ដងដែលមានកម្មករប្រហែលជា700នាក់បានផ្ទុះការតវ៉ាលើបាទគឺតកែក្រុមហ៊ុនបាទគឺតកែរោងចក្រសេ7តែម្ដងបាទប្រិមិត្តយើងគឺគាត់ឲ្យកម្មករដេកស៊ី 50% បាទគឺឲ្យកម្មករនឹងចំនួនតែ30ដុល្លារទេបាទប៉ុន្តែខាងកម្មករទៀមទាបាទ 50% ហ្នឹងគឺ50ក្នុង1ខែបាទប្រិមិត្តយើងបាទចាំប្រិមិត្តជួយដល់លោកស្រីញ៉ាដែលយើងសូមធ្វើការបបអត់ហើយបាយមកទៅប្រិមិត្តទី1ដែលស្អាតតែរោងចក្រសិនតៃហ្គាមិនកម្ពុជាដែលទីតាំងស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខទីក្រុងភ្នំពេញដែលរោងចក្រនេះមានបញ្ហាដោយសារជួបការងារកម្មករ900អ្នកជាងរយៈពេល2ខែហើយប៉ុន្តែក្នុង1ខែគាត់បើកប្រាក់ខែឲ្យតែ30ដុល្លារទេក្នុងម្នាក់ប៉ុន្តែលក្ខខណ្ឌដែលខាងកម្មករគាត់ទាមទារវិញទី1គឺទាមទារបើកប្រាក់ខែ 50% នៃប្រាក់ខែជួលមួយទៀតគឺជាមួយអ្នកដែលធ្វើការក្នុងខំដោះដូរធ្វើការមួយខែម្ដងហើយចំណុចទី3គឺសុំកុំឲ្យបញ្ឈប់សហជីពតែនោះពួកគាត់បាទដោយសារគាត់ថាសហជីពពួកគាត់គឺអ្នកដែលជួយរកដំណោះស្រាយពួកគាត់គ្រប់ការណាក្នុងកម្មកមានបញ្ហាផ្សេងៗបាទហើយអ្នកខ្លះក៏សួរបកគាត់ថាអ្នកខ្លះគាត់ធ្វើការជាង10ឆ្នាំអ្នកខ្លះក៏ក្រោមនឹងអ្នកខ្លះក៏លើនឹងបាទហើយពួកគាត់ពីច្រើនគឺអ្នកខ្លះគាត់បំទពាក់បំណុលធនាគារហើយគាត់ថាតែជាជួលក៏ថ្លៃដែរបាទអង្គុយគាត់ខាងមុខគាត់អង្គុយប្រហែលអង្គុយកុំឲ្យនិយាយទេបាទព្រមិតអានឹងគឺអង្គុយទៅរបស់បងប្អូនកម្មការកម្មការនីរបស់រោងចក្រសិនតៃហ្គាមិនកម្ពុជាបាទហើយទីតាំងនៅខ្ញុំបានបញ្ជាក់លើព្រមិតថាលើលោកទៀងតំណាងថាបាទគាត់កំពុងមកជួយកម្មករកម្មការនីស្ថិតនៅក្នុងខាងមុខរោងចក្រទៅនោះគាត់មកជួយហ្នឹងហើយគាត់មកជួយបាទគាត់មកជួយកម្មករតែម្ដងដល់ទឹកចិត្តរបស់គាត់បាទឥឡូវបងប្អូនវិជាកម្មករយើងកម្មការនីរោងចក្រកាត់ដេរនេះក៏កំពុងតែណាឈរនៅជុំវិញមិនដឹងថាទោះបីជាថ្ងៃក្តៅប៉ុណ្ណាក៏ពួកគាត់នៅតែឈរចាំដើម្បីរងដំណោះស្រាយហើយលើតាកម្មបាតកម្មនេះរយៈពេល2-3ថ្ងៃហើយបាទ2ថ្ងៃហើយបាទដោយពួកខ្ញុំតែមិនសមមិនឃើញដែរតែដល់ខ្ញុំនៅមិនបានមកផ្សាយបាទថ្ងៃនេះគឺខ្ញុំមកដល់ព្រឹកព្រមិត្តបាទមកជាអ្នកព័ត៌មានមកខាងជាងខ្លួនអំអ្នកដែរបាទដោយសារអ្នកខ្លះក៏គាត់ទៅផ្ទះវិញគាត់មានកតាបកិច្ចរៀងខ្លួនបាទគាត់ទៅផ្ទះបាទឥឡូវពួកខ្ញុំក៏នៅតែបន្តដល់ពេលព្រឹករហូតដល់ស្អាតនេះបាទយើងព្រមិត្តឃើញចាក់ស្ដាយហើយឥឡូវយើងសុំលើកាមេរ៉ាទៅក្នុងតិចបងប្អូនដើម្បីឲ្យបានដឹងនេះថាកម្មកយបាទអតនិកជនជាទីស្លាញ់ជាទីរអានយើងឃើញស្រាប់ហើយបាទប្រិមិត្តយើងគឺចំទីអប់នេះគឺគាត់មកជួយនៅក្នុងកម្មកកម្មការនេះដែលមានការផ្ទុះការតវ៉ាបាទគឺមានការផ្ទុះការតវ៉ាបាទគឺមានការផ្ទុះការតវ៉ាអញ្ចឹងចំទីអប់គឺគាត់បានលើកដំណឹងនេះគឺចំទីអប់បានមកបាទនៅទីនេះបាទដល់ខាងរោងចក្រចូលមកចូលចុះឥឡូវខ្ញុំយកទីមួយយើងទៅធ្វើបាតកម្មមកចាក់ទៅ
បាទអរទូនិកជនជាទីស្រឡាញ់ជាទីរាប់អានបាទមានតែពុកម៉ែបងប្អូនជាទីស្រឡាញ់ជាទីរាប់អានទេដែលបានជួយ share ចែករំលែកព័ត៌មាននេះម្នាក់មួយជូនទៅដល់ពុកម៉ែបងប្អូនយើងបាទដើម្បីឲ្យបាទគឺខាងក្រសួងឲ្យគាត់បានដឹងថាកម្មករកម្មការនេះគាត់មានការទុកលំបាកយ៉ាងម៉េចបាទហើយឮថាខាងក្រសួងនោះគឺបានបាទចេញលិខិតថាបាទគឺប្តឹងទៅដល់សហជីពនៅរោងចក្រនេះទៀតបាទតែគាត់ថាសហជីពហ្នឹងគាត់បំភពបំផុលអញ្ចឹងណាបាទប្រិមិត្តយើងបាទហើយអញ្ចឹងខាងកម្មករកម្មការនេះលោកបាទចង់បានតែប្រាក់ខែឲ្យបានត្រឹមត្រូវទេបាទប្រិមិត្តយើងបើលើសពីហ្នឹងក៏មិនយកដែរបាទប្រិមិត្តយើង